បាទសួស្តីបងប្អូនទាំងអស់គ្នាពេលនេះយើងមកស្វែងយល់អំពីប្រទេសសាប៊ីប្រទេសសាប៊ីមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋសាប៊ីគឺជាប្រទេសគ្មានព្រំដែនជាប់សមុទ្រនៅផ្លូវបំបែកនៃទ្វីបអឺរ៉ុបភាគអាគ្នេយ៍និងកណ្ដាលមានទីតាំងនៅតំបន់ប៉ាល់កង់និងវាលទំនាបផែនដូនៀនមានព្រំប្រទល់ជាប់ប្រទេសហុងគារីនៅភាគខាងជើងប្រទេសរូម៉ានីនៅភាគឦសានប៊ុលហ្គារីនៅភាគអាគ្នេយ៍ម៉ាសេដូនីនៅភាគខាងត្បូងប្រទ
សាប៊ីទាមទារព្រំដែនជាមួយអាល់បានីតាមរយៈទឹកដីមានចំនួននៃតំបន់កូសូវ៉ូរដ្ឋធានីរបស់ប្រទេសសាប៊ីគឺទីក្រុងបែលក្រាដប្រទេសសាប៊ីប្រើប្រាស់ភាសាផ្លូវការគឺភាសាសាប៊ីប្រទេសសាប៊ីមានក្រុមជនជាតិចម្រុះដូចជា 84.4% គឺជាជនជាតិសាប៊ី 26% គឺជាជនជាតិហុងការី 22% គឺជាជនជាតិប៊ូស្នា 1.2% គឺជាជនជាតិរូម៉ានីនិង 6.6% គឺជាជនជាតិដតីប្រទេសសាប៊ីកាន់សាសនាគ្រីស្ទច្រើនជាងគេគឺមានចំនួន 86.6%ដោយ 4.2% គឺជាអ៊ីស្លាមសាសនា 1.1% គឺគ្មានជំនឿសាសនានិង 8% គឺជាសាសនាដទៃប្រទេសសាប៊ីកាន់របបសាធារណរដ្ឋអាស្រ័យប្រធានាធិបតីនិយមដោយប្រធានាធិបតីគឺលោក Alexander Vučić ហើយរដ្ឋមន្ត្រីគឺលោក Miloš Vučević ប្រទេសសាប៊ីកកើតរាជណាចក្រដំបូងគឺនៅក្នុងចន្លោះឆ្នាំ1217និងក្លាយជាដែនដីទូត្រាដោយសហភាពសហព័ន្ធយូហ្គោស្លាវីគឺចន្លោះឆ្នាំ1918និងក្លាយជាប្រទេសដែលមានអក្សរពេញលេញដែលទទួលបានពីចក្រភពនៃប្រទេសយូហ្គោស្លាវីគឺនៅឆ្នាំ2006ប្រទេសសាប៊ីមានផ្ទៃដីសរុបគឺមានចំនួន 88,499 គីឡូម៉ែត្រការ៉េហើយប្រទេសសាប៊ីមានប្រជាជនសរុបប៉ាន់ស្មានគិតត្រឹមឆ្នាំ2022គឺមានចំនួន 6,647,003 នាក់ដែលមានអង្គស៊ីតេ 85.7 នាក់ក្នុង1គីឡូម៉ែត្រការ៉េប្រទេសសាប៊ីមាន GDP សរុបប៉ាន់ស្មានគិតត្រឹមឆ្នាំ2023គឺមានចំនួន 75,000 ដុល្លារដែលគឺក្នុងម្នាក់គឺមានចំនួន 11,301 ដុល្លារហើយប្រទេសសាប៊ីប្រើប្រាស់រូបិយប័ណ្ណគឺឌីណាហើយប្រទេសនេះបើកបរនៅខាងស្ដាំមានលេខកូដប្រទេសគឺបូក381ប្រហែលជា 6,500 ឆ្នាំមុនគ្រិស្តសករាជក្នុងកំឡុងយុគថ្មរំលេញវប្បធម៌ Starzevo និង Windsor មាននៅក្នុងតំបន់នៃទីក្រុងបាក្រាតសម័យទំនើបពួកគេត្រូវបានត្រួតត្រាពីច្រើននៃអឺរ៉ុបអាគ្នេយ៍ព្រមទាំងផ្នែកខ្លះនៃអឺរ៉ុបកណ្ដាលនិងអាណាតូលីយ៉ាទីតាំងបុរាណវត្ថុសំខាន់ជាច្រើនពីសម័យនេះរួមទាំង Lepanski វានិង Windsor Belo Pro នៅតែមាននៅចិត្តទន្លេ Danube នៅពេលដែលចក្រភពរ៉ូមត្រូវបានបែងចែកនៅឆ្នាំ395ភាគច្រើននៃប្រទេសសាប៊ីនៅតែស្ថិតក្រោមអាណាចក្របៃសង់ទីនហើយផ្នែកភាគពីយប់ត្រូវបានរួមបញ្ចូលទៅក្នុងចក្រភពរ៉ូមខាងលិចនៅសតវត្សទី6ស្លាវខាងត្បូងបានធ្វើចំណាក់ស្រុកចូលទៅក្នុងទឹកដីបៃសង់ទីនក្នុងចំនួនដ៏ច្រើនពួកគេបានបញ្ចូលគ្នាជាមួយប្រជាជនរ៉ូម៉ាំងក្នុងស្រុកដែលត្រូវបានបញ្ចូលជាបណ្ដាបណ្ដាតែពាក់កណ្ដាលសតវត្សទី10រដ្ឋសាប៊ីបានជួបប្រទះនឹងការដួលរលំក្នុងកំឡុងសតវត្សទី11និងទី12រដ្ឋសាប៊ីបានប្រយុទ្ធជាញឹកញាប់ជាមួយចក្រភពបៃសង់ទីនដែលនៅជិតខាងចន្លោះឆ្នាំ1166និងឆ្នាំ1371សាប៊ីត្រូវបានគ្រប់គ្រងដោយរាជវង្សណេមែនជីកដែលរដ្ឋនេះត្រូវបានលើកកម្ពស់ទៅជានគរមួយនៅឆ្នាំ1217និងចក្រភពមួយនៅឆ្នាំ1346នៅក្រោមស្តេហ្វានឌូសានក្នុងកំឡុងពេលសង្គ្រាមហាប់ស្បឺកអូតូម៉ង់1583ដល់ឆ្នាំ1599ពីចាននៃសាប៊ីបានបដូរពីការគ្រប់គ្រងអូតូម៉ង់ទៅហាប់ស្បឺកពីឆ្នាំ1588ដល់ឆ្នាំ1590ការសម្លាប់រង្គាលដ៏ឃោរឃៅនៃប្រជាជនស៊ីវិលដ៏អង្គភាពអាល់បានីនិងកាតាដែលមិនអាចគ្រប់គ្រងបានជាលទ្ធផលនៃការធ្វើទឹកបុកម្នេញជនជាតិសាប៊ីជាច្រើនម៉ឺននាក់ដឹកនាំដោយបុព្វបុរសអាសិនជីទី3Granojevic បានភៀសខ្លួនទៅភាគខាងជើងទៅដល់ទីតាំងនៅក្នុងប្រទេសហុងការីព្រឹត្តិការណ៍មួយដែលត្រូវបានគេស្គាល់ថាជាការធ្វើចំណាក់ស្រុកដ៏អស្ចារ្យនៃឆ្នាំ1690បដិវត្តន៍សាប៊ីដើម្បីឯករាជ្យពីចក្រភពអូតូម៉ង់មានរយៈពេល11ឆ្នាំចាប់ពីឆ្នាំ1804ដល់ឆ្នាំ1815អរិយាពេលជិតមួយទសវត្សរ៍មុនពេលកងទ័ពអូតូម៉ង់អាចនឹងកាប់ប្រទេសឡើងវិញការបះបោរសាប៊ីជាលើកទី2បានចាប់ផ្ដើមនៅឆ្នាំ1815ដែលដឹកនាំដោយលោក Miloš Obrenović វាត្រូវបានបញ្ចប់ដោយការសម្របសម្រួលរវាងអ្នកបដិវត្តន៍សាប៊ីនិងអាជ្ញាធរអូតូម៉ង់
នៅក្នុងសង្គ្រាមលោកលើកទី1ក្នុងឆ្នាំ1712សម្ព័ន្ធប៉ាកង់បានយកឈ្នះចក្រភពអូតូម៉ង់ហើយបានដណ្ដើមយកទឹកដីរដ្ឋរបស់ខ្លួនដែលពង្រីកទឹកដីនៃប៉ារីសជាអាណាចក្រសូវៀតចូលទៅក្នុងតំបន់រ៉ាស្កាកូសូវ៉ូមេតូហ៊ីចានិងវ៉ាដេរៀនម៉ាស៊ីដូនីសង្គ្រាមបាកង់ទី2បានកើតឡើងភ្លាមៗនៅពេលដែលបូលការីបានងាកមកលើកដិតសម្ព័ន្ធរបស់ខ្លួនប៉ុន្តែបានចាញ់ជាលទ្ធផលក្នុងសន្ធិសញ្ញាបូការ៉
វីដេអូនេះយ៉ាងពីប្រទេសសូប៊ីនៅពេលនេះក៏មានជាតិតាមទីបញ្ចប់សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបាទកំពេញជួបគ្នានៅវីដេអូបន្តពីនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទ